និយាយសួរបង ចាជំរាបសួរបានលើកដៃរួច អត់ទាន់ចង់ទៅផ្ទះវិញទេមែនណា ណៅ អូ ខ្លាចពិបាករត់មកវិញណា បាទបងឯងប្រាប់ស្រុកភូមិបងប្អូនយើងបានស្គាល់ផងនោះ នៅភូមិកតុមសង្កាត់កូនគ្រីលស្រុកសណ្រងខេត្តដល់មានជ័យ បាទបងមកនៅនេះថ្ងៃទីប៉ុន្មានបង ថ្ងៃទី9 អូថ្ងៃទី9 ចា យូរដែរណា នោះហើយ មានមូលគិតមកខេហើយចាចកការដូចជាលោកអភិបាលស្រុកក៏ចែកអំណោយបងបានបបបួលអត់ បានគ្រប់គ្រាន់មិនខ្វះខាតអុយទេ ខ្វះអត់អីទេបង នោះហើយ តង់គេបានគ្រប់គ្រាន់មែនណា ចាតង់ក៏បានសុំក៏បាន បាននិយាយទៅ នោះហើយ មករស់ទាំងអស់គ្នា មករស់បាន រស់បានភពចំនួនមួយខែដែលថាលោក យើងនៅក្នុងវិញនេះក៏លក់អត់ដែររੂទៅនេះណា ទេ គេជិលអម អុយទឹកអុយភ្លើងប្រើមកសពគ្រប់ យើងក៏បានរៀបចំរៀលលុយគេជួយលក់ខ្លះណាបង ចាជួយ ជួយអ្នក នៅផ្ទះយើងក៏តែយើងបងមួយអញ្ចេះក៏តែយើងជួយលូ បាទ ហ្នឹងហើយ ចបងមានអុយអរគុណដល់លោកអភិបាលស្រុកកន្លាញ់ណាបង អរគុណ អរគុណ កន្លែងដែលបានគិត ហ្នឹងហើយលោកចេះថែរក្សាជាជនមកពីឆ្ងាយចិត្តបានគ្រប់គ្រាន់ថែរក្សាថ្ងៃយប់ទាំងអស់ នៅមើល នោះហើយយប់ប្រលប់ឡើងក៏មានអ្នកការពារដែលថាមកពីឆ្ងាយភ័យខ្លាចយើងមិនដេញធុធរៈគិតមកនៅការពារយប់ថ្ងៃអត់ល្ងួយអង្គុយដេកហ្នឹងហើយគិត គេបងមានការកក់ក្ដៅណាបង ចាមានការកក់ក្ដៅជាមួយគាត់ ហើយបងបង្ហាញណយគ្រាបានបងបានបានគ្រាច្រើនបងអូបានច្រើនមកគិតមែនបងប្អូននេះ ចា បើបានច្រើនដែរ បានតពីក្រសួងសរង អរគុណបងណាអរគុណបង។